ទៅប៊ូសានទៅចូលរួមអឺកម្មវិធី event របស់ក្រុមហ៊ុន ខ្ញុំមើលលើតិចនៅកណ្ដាល ហើយអត់មានអីច្រើនទេមានតែពាក់អាវរងាហើយអឺជើងត្រោមប៉ុងទុកយកទៅតតបាល់ព្រោះគេមាន event តបាល់ដែរដូចជាថ្ងៃអាទិត្យហើយអឺតែប៉ុណ្្នេះទេជាជាក់តិចដោយសារតែយើងទៅដល់ភ្លាមថ្ងៃសៅរ៍ចឹងយើងទៅដល់អស់ថ្ងៃសុក្រយើងទៅដល់ភ្លាមយើងមាន event ថ្ងៃសុក្របន្ទាប់មកថ្ងៃសៅរ៍ខ្ញុំទៅលេងបាល់អឺ update ឲ្យអ្នកនរគ្នាបន្តិចឥឡូវខ្ញុំមកដល់ប៊ូសានហើយហើយអឺនឹងដើរទៅកន្លែងស្នាក់នៅហើយដូចជាញាតឡានបានដើរទៅក្រុមហ៊ុនកន្លែងធ្វើការខ្ញុំចិត្តដែរទេចុះពីយកប៊ូសានយកធំនេះមកដើរប្រហែលជា500ម៉ែត្រទេដល់